ឥឡូវយើងចូលទៅការគ្រប់គ្រងស្តុកមួយសារទៀតដោយសារយើងមានការ update ដល់ជំនាន់ទី24នេះតើវាខុសប្លែកគ្នាយ៉ាងម៉េចនេះត្រង់ថាកន្លែងនេះគឺយើងមើល detail ប្រវត្តិនៃអីវ៉ាន់មួយមួយតើវាចរាចរស្តុកចេញចូលមិនខ្លះគឺយើងមាន detail មើលណាអានេះគឺយើងមានតាំងពី version ទី23ហើយកន្លែងប្រវត្តិនេះប្រវត្តិទូទៅទាំងអស់អាហ្នឹងទាំងអស់ប៉ុន្តែប្រវត្តិនៃអីវ៉ាន់មួយមួយថាអីវ៉ាន់នេះយើងលក់រយៈពេល3ខែ5ខែយើងចង់ដឹងថាតើការចេញចូលស្តុករបស់វាយ៉ាងម៉េចដែរណាបាទមានដកស្តុកចេញស្តុកអីគឺយើងគ្រប់គ្រងនៅនេះហើយបញ្ជាក់ភាសាទៀតសម្រាប់បងប្អូនដែលអត់ទាន់បានមើលលើកមុនអានេះកន្លែងបញ្ចូលស្តុកគេលោបងប្អូនអត់ចេះនេះឃើញលេខបូកនៅលើនេះសញ្ញាបូកហ្នឹងណាអញ្ចឹងយើងចូលទៅហើយយើងបញ្ចូលអីវ៉ាន់យើងណាឬថានេះម៉ាស៊ីនខួងនេះម៉ាស៊ីនខួងឥឡូវយើងវាយឈ្មោះរបស់វាទៅណាវាយទៅឥឡូវខ្ញុំអត់បញ្ចូលឈ្មោះទេចាំកុំឲ្យយូរឥឡូវចំនួនប្រមាណចូលស្តុកឥឡូវយើងចូលស្តុក20គ្រឿងហើយយើងដាក់ជាប្រភេទអីគេបាទណាអា20គ្រឿងឯកតាហើយតម្លៃប្រហែលតម្លៃរូបិយប័ណ្ណដុល្លារទៅ200អា200ហើយជាប្រភេទម៉ាស៊ីនណាប្រភេទម៉ាស៊ីនហើយអានេះការពមៀនអស់ស្តុកយើងចង់ឲ្យអីវ៉ាន់នៅសល់ត្រឹមប៉ុណ្ណាដែលឲ្យវារំលឹកយើងដូចថាឲ្យត្រឹម2ទៅអីវ៉ាន់សល់2គ្រឿងចុងក្រោយគឺឲ្យ app ហ្នឹងរំលឹកយើងថាអីវ៉ាន់ចិត្តអស់ហើយឲ្យយើងយកស្តុកចូលណាOK ឥឡូវយើងរក្សាទុកទៅរងចាំបន្តិចព្រោះអាហ្នឹងវា upload ទៅ server ណាOK ឥឡូវយើងគ្រប់គ្រងស្តុកយ៉ាងម៉េចការដកស្តុកចេញអានេះដូចថាថ្ងៃហ្នឹងយើងលក់ដាច់2គ្រឿងអញ្ចឹងយើងដកស្តុកវាមកឃើញទេអញ្ចឹងសល់18គឺស្អែកឡើងមាន supplier យកមកឲ្យយើង5គ្រឿងទៀតយើងបូកស្តុកចូលទៅ5គ្រឿងរក្សាទុកទៅអញ្ចឹងយើងអាចមើលប្រវត្តិចរាចរណ៍ចេញចូលអីវ៉ាន់ហ្នឹងហើយយើងកាត់ស្តុកនៅនេះក៏បានយើងថែមទៀតដែរគីឡូ supplier មក10គ្រឿងទៀតឲ្យយើងលក់យើងបូកទៀតណាឃើញទេអាថ្ងៃនេះលក់បាន3គ្រឿងដកស្តុកចេញឃើញទេអញ្ចឹងចរាចរណ៍វានៅនេះអាចរាចរណ៍ស្តុកចេញចូលតន័យស្តុកចេញចូលគឺនៅនេះឃើញវាងាយស្រួលអញ្ចឹងយើងនៅកន្លែងណាក៏យើងគ្រប់គ្រងការងារយើងបានដែរណាអត់ពិបាកទេមិនបាច់យកកុំព្យូទ័រតាមខ្លួនគ្រប់កន្លែងទេយើងគ្រាន់តែនេះមកហើយរបៀបចូលរបៀបចូលយើងចូលក្នុង app សេសានេះមកហើយចូលកន្លែងនេះមកនៅឃើញទេគ្រប់គ្រងស្តុកនៅនេះបដៅហេតុអីបានដាក់នៅលើស្រួលយើងកាន់គីឡូមុខងារយើងប្រើប្រាស់ងាកញឹកញាប់គឺយើងដាក់នៅខាងលើចូលនៅនេះក៏បានដែរចូលគណនីហើយឃើញឧបករណ៍ហ្នឹងណាបាទអញ្ចឹងយើងចូលកន្លែងគណនីនេះឃើញឧបករណ៍នេះឃើញវានៅលើអញ្ចឹងអ្វីដែលមុខងារដែលប្រើប្រាស់ញឹកញាប់បំផុតគឺយើងដាក់នៅខាងលើហើយមុខងារដែលមិនសូវប្រើគឺយើងដាក់នៅក្រោមក្រោមនេះណាអញ្ចឹងស្រួលយើងលះដៃយើងចុចចូលទៅបាច់បាច់យកមក OK អញ្ចឹងចូលតាមនេះក៏បានដែរណាអញ្ចឹងប៉ុណ្ណឹងចុះអរគុណ។